ai đi chụp vốn đại sim vô từ chỉnh châm vô từ mưa thai nút nâu pe đài bằng cao sinh kiếm chân outside đi chụp vuông không ai đó mà tao tăng chụp mũi đừng không ai đồng với ta đam vô thực đây không ai ao xịn cái nước nó định mau màu bay môn thầm đó ấy không ai xâm lập không ai o mơ từ họ cho họ ấy hết tớ luôn đến chập đám trên mốc nằm bay định đào vô thầm đó chân pho bị giáo xiêm cứ miền là bị khâu trong nâng trời sung maska krap thwai bangkum jumpuh Pritharanutaraគ្រប់ព្រះអង្គដែលសេចក្តីជ្រះថ្លាសូមធ្វើការគ្រប់ជម្រាបសួរដល់លោកឪពុកនិងម្ដាយប្រជាបងប្អូនប្រុសស្រីទាំងអស់ជាទីស្រឡាញ់រាប់អានពីខ្ញុំកណាខ្ញុំបាទវិជ្ជកណាហើយឃើញថាលោកឪពុកនិងម្ដាយសួរនាំច្រើនទាក់ទងទៅនឹងមុនតម្រាឬក៏មុនវិធីផ្សេងហើយកន្លងទៅក៏បានឆ្លើយខ្លះហើយទាក់ទងទៅនឹងមុនវិធីហើយនឹងក្បួនតម្រាហើយវីដេអូរបស់ខ្ញុំប្រហែលថ្មីនេះហាក់ដូចជាទាក់ទងផ្សារភ្ជាប់ជាមួយនឹងរឿងរ៉ាវច្រើនដែលលើកអំពីការទុះនៃកំហឹងរវាងប្រទេសក៏ដូចជាកម្ពុជាហើយនិងពពួកចៅសៀមកន្លងមកនៅក្នុងព័ត៌មានជាច្រើនដែលជាប់ពាក់ព័ន្ធនឹងការបកស្រាយជាច្រើនរវាងប្រសិនបើប្រទេសទាំងពីរគឺប្រទេសខ្មែរហើយនិងប្រទេសសៀមឬក៏ហៅថាចៅសៀមមានការឡើងនៃសង្គ្រាមតើរវាងប្រទេសពីរហ្នឹងខាងណាឈ្នះហើយអ្នកខ្លះក៏គាត់សង្ឃឹមទៅលើខាងយើងច្រើនហើយអ្នកខ្លះក៏គាត់មិនសូវជាទុកចិត្តតាមពិតទៅរឿងហ្នឹងយើងមិនអាចសន្និដ្ឋានត្រូវទេព្រោះបើយើងនិយាយពីយុទ្ធសាស្ត្រខាងយើងក៏មានបែបបទយុទ្ធសាស្ត្រខាងយើងប្រើបែបយុទ្ធសាស្ត្រខាងយើងចឹងទៅហើយខាងគេក៏គេមានយុទ្ធសាស្ត្រខាងគេហើយបែបបទខាងគេអញ្ចឹងរវាងពីរហ្នឹងអាចឆ្លងសម្ដីគ្នាអំពីការរៀបរាប់រឿងយុទ្ធសាស្ត្រដល់គ្នានឹងគ្នាបានទេវាសត្វតែមានរឿងរៀងខ្លួនហើយមានការលាក់បាំងរឿងរៀងខ្លួនដែរអញ្ចឹងយើងមិនអាចសន្និដ្ឋានអីបានទេប៉ុន្តែនិយាយពីភាពជាស្ដែងរវាងប្រទេសយើងនោះគឺត្រង់ថាលោកឪពុកដូចជាបងពូអីចឹងទៅគាត់ធ្លាប់ឆ្លងកាត់អំពីសង្គ្រាមច្រើនដែលថាគាត់ឆ្អិនទៅហើយអំពីរឿងការធ្វើសង្គ្រាមបាញ់បោះនឹងគ្នានេះចឹងគាត់ហាក់ដូចជាមានសង្ឃឹមហើយក៏គាត់ដឹងអំពីយុទ្ធសាស្ត្រផងដែរវាជាធម្មតាទេតែឆ្នាំងដែលត្រូវអង្គត្រូវភ្លើងហើយយើងដឹងពីកម្រិតនៃអង្គហើយដឹងពីកម្រិតនៃការដាក់ទឹកហើយដឹងពីកម្រិតនៃការផ្គុំភ្លើងចឹងបាយនោះងាយនឹងឆ្អិនទេអានោះបើសិនយើងដឹងចឹងនៅក្នុងយុទ្ធសាស្ត្រនៃសង្គ្រាមក៏ដូចគ្នាដែរប៉ុន្តែយើងកុំសម័យដល់នឹងពេកព្រោះផលប្រយោជន៍នោះគឺវាអត់បានទេវាបានតែរឿងមួយដែលទួញសោកអ្នកខ្លះក៏បាត់បង់កូនបាត់បង់ប្តីបាត់បង់ប្រពន្ធហើយអ្នកខ្លះក៏បាត់បង់សាច់ញាតិជិតឆ្ងាយយ៉ាងទៅ
ก็ព្រោះតែកើតឡើងនៃសង្គ្រាមអញ្ចឹងរឿងសង្គ្រាមនេះវាមិនជារឿងមួយដែលល្អទេអញ្ចឹងយើងកុំគិតហើយកុំសម័យដល់នោះបើសិនជាវាកើតឡើងអានឹងធ្វើម៉េចវាជារឿងមួយដែលគួរឲ្យសង្វេគសម័យនេះវាអត់ដូចកាលពីសម័យមុនទេសម័យមុនបើសិនជាធ្វើសង្គ្រាមគេត្រូវតែទាមទារយកឲ្យបានគឺដឹងតែឈ្នះតែប៉ុណ្្នឹងឯងមានពីរផ្លូវទៅចុះបើសិនជាខាងយើងឈ្នះខាងគេចាញ់ហើយបើសិនខាងយើងខ្សោយខាងយើងចាញ់ខាងគេវាឈ្នះចឹងយើងត្រូវបាត់បង់ទឹកដីបើសិនខាងយើងឈ្នះយើងត្រូវបានទឹកដីពីដើមមកវាយដើម្បីគឺដណ្ដើមយកទឹកដីហើយត្រួតត្រានៃតំបន់តែម្ដងអានឹងពីដើមតែឥឡូវវាយគ្នាមកឆ្អិនភ្លើងហើយគឺចរចាអញ្ចឹងអ្វីដែលខាតបងនោះគឺអាយុជីវិតប្រជាពលរដ្ឋទាំងសងខាងហើយអ្នកណាជាអ្នកទទួលនូវសេចក្តីសោកលោកក៏ពុនម្ដាយហើយក៏ខ្ញុំផងដែរព្រោះអីខ្ញុំជាជនជាតិមួយដែលរស់នៅលើផែនដីនេះហើយលោកក៏ពុនម្ដាយក៏ជាជនជាតិមួយដែលរស់នៅលើផែនដីនេះដែរអញ្ចឹងអ្វីដែលត្រូវខាតបង់ហើយអ្វីដែលជួបនូវសេចក្តីសោកធំជាងគេគឺលោកក៏ពុនម្ដាយប្រជាពលរដ្ឋហើយនៅក្នុងនោះក៏មានខ្ញុំម្នាក់ផងដែរបើសិនជារឿងនោះវាកើតឡើងមែនមានមួយទៀតភាពឌឺដងផ្លែផ្កាហើយខ្ញុំហាក់ដូចជាមិនមានអ្វីគួរឲ្យធូរថយទេសម្រាប់ពាក្យឌឺដងផ្លែផ្កាចំពោះតាសុចលោកជាបឋមកថាមួយអង្គដែលល្បីផ្នែកខាងបរិយាយនៃពធហើយក៏ជាអ្នកដែលលើកពាក្យដាក់ពាក្យបណ្ដេញពាក្យដើម្បីឲ្យពុទ្ធបរិស័ទចូលចិត្តស្ដាប់ហើយចូលចិត្តសើចអីចឹងទៅហើយដោយកន្លងថ្មីនេះដោយពាក្យពោលដោយរឿងវាថារឿងពាក្យនោះពាក្យអាចសរោះផងដែរពាក្យក្រក្រៀតប៉ះពាល់ដល់ខ្មែរលើខ្មែរចរិនខ្មែរស្អីចឹងនៅខាងលើជាដើមអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តពួកគេអស់នោះហើយទៅបានជាមានពាក្យឌឺដងផ្លែផ្កាហើយមួយរយៈនេះមិនត្រឹមតែឌឺដងផ្លែផ្កាមកដល់លោកតាសុចទេគឺថែមទាំងមកដល់រាជរដ្ឋាភិបាលហើយនិងប្រជាជនកម្ពុជាផងដែរដោយរាជរដ្ឋាភិបាលមានការយល់ស្របនិងទទួលលោកតាសុចដើម្បីមកគង់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងមានខ្មែរខាងលើជាច្រើនអ្នកហើយខ្ញុំគួរតែហៅគាត់ថាជាខ្មែរឬក៏គួរហៅគាត់ថាជាសៀមស័ព្ទដែលគាត់និយាយគឺស័ព្ទសំឡេងខ្មែរពាក្យខ្មែរប្រក្រាន់តែវារៀងកាច់8មាត់បន្តិចតែថាតំបន់ភាសាឆ្លងអញ្ចឹងវារៀងកាច់8មាត់បន្តិចប៉ុន្តែអាចថានឹងស្ដាប់បានហើយបើតាមទៅភាសាដែលគាត់និយាយនោះហាក់ដូចជាពូជពងគាត់មិនមែនជាខ្មែរតែមើលរឿងដែលថារឿងខ្លះគឺគាត់ប្រកាន់ខ្ជាប់ថាគាត់នឹងមិនមែនជាខ្មែរទៅហើយអញ្ចឹងបានន័យថាពូជពងគាត់នឹងវាមិនមែនជាខ្មែរទេតែមួយចំនួនធំហើយមួយចំនួនទៅគេនៅប្រកាន់មិនដំបូងថាមួយចំនួនទៅជាចោះដែលថាប្រកាន់តែឥឡូវនេះគឺមួយចំនួនធំទាំងលោក្តីទាំងព្រះសង្ឃអ្នកបួសក្តីអ្នកមិនបួសក្តីទាហានក្តីប្រជាកសិករក្តីអ្នកធ្វើស្រែចម្ការអ្នករស់ស៊ីក្តីគឺតែងតែពោលទិដៀលបណ្ដបង្អាប់ហើយអ្វីដែលពាក្យដែលលឺថ្នឹកជាងគេបំផុតនាពេលបច្ចុប្បន្ននេះថាកម្ពុជាយកចោះលោកតាសុចគេឲ្យប៉ុន្តែប្រាសាទតាម៉ុនប្រាសាទតាកបីឬក៏ប្រាសាទអីផ្សេងទៀតគេមិនព្រមឲ្យទេព្រោះនឹងជារបស់គេហើយជារបស់ថៃអីចឹងទៅជាបើន័យថាជាពូជជាពងគេជាអ្នកកសាងចឹងគេនៅប្រកាន់ភ្ជាប់វាត្រូវហើយឬការប្រកាន់ភ្ជាប់នោះវាជាគំនិត
របស់មនុស្សហើយក៏ជាបតបកិច្ចនៃការបង្កើតជាគំនិតរៀងៗខ្លួនដែរខ្ញុំក៏មានបតបកិច្ចក្នុងការបង្កើតគំនិតបងប្អូនផ្សេងជនជាតិផ្សេងទៀតក៏គាត់មានបតបកិច្ចក្នុងការបង្កើតជាគំនិតផ្ទាល់ខ្លួនដែរប៉ុន្តែនៅក្នុងនោះប្រសិនបើយើងជាអក្សរហើយយើងអានអក្សរខុសតើយើងរៀនដើម្បីអ្វីហើយមួយទៀតប្រសិនបើសំបីតែម្ហូបដែលយើងស៊ីរាល់ថ្ងៃយើងអត់ដឹងថាស្គាល់តែម្ហូបឬវារសជាតិបែបម៉េចហើយអត់ដឹងស្គាល់អំពីមុខម្ហូបនឹងផងតែយើងអាចដឹងពីគុណតម្លៃនៃម្ហូបនោះអត់អញ្ចឹងរឿងភាសាដែលរឿងអីនេះដោយសារតែគាត់គ្រាន់តែលើតគ្នាវាមិនមែនពូជផនគាត់ទេវានិយាយចំទៅថាពូជសៀមពូជអីនេះវាមិនមែនពូជនគរសាងអង្គរតាំងពីដើមមកហើយក៏គ្មានស្នាដៃអីកសាងអីដែរបើបានច្រឡំពីគេយកអាចច្រឡំពីគេហើយហ្នឹងក៏វាមិនបានល្អទៀតច្រឡំអញ្ចឹងទៅហើយលើកដាក់លើកបន្ទប់អីអញ្ចឹងទៅហើយខ្លះក៏ជួបអន្តរាយអីអញ្ចឹងទៅប៉ុន្តែគាត់អត់បានស្គាល់ថាអ្វីដែលគាត់កំពុងតែទទួលរសនោះអត់ដឹងថារសហ្នឹងវាមានយ៉ាងម៉េចឲ្យផ្សំពីអីខ្លះអញ្ចឹងរឿងភាសាដូចគ្នាដែរគាត់ប្រកាន់ទឹកដីគាត់ប្រាសាទគាត់អីចឹងទៅប៉ុន្តែគាត់អត់ដឹងថាប្រាសាទហ្នឹងធ្វើអំពីអីថ្មបែបណាហើយផ្សំដោយរូបមន្តអីខ្លះដែលយកមកភ្ជាប់គ្នាពីដំណាក់មួយពីថ្មមួយទៅដុំថ្មមួយហើយពីដំណាក់មួយទៅដំណាក់មួយផ្សំដោយរូបមន្តអីខ្លះហើយគ្រឹះក្រោមហ្នឹងគេមានរូបមន្តអីខ្លះគេថ្លឹងដោយអីខ្លះគាត់អត់ទាំងស្គាល់ផងហ្នឹងហើយគាត់ទៅប្រកាសភ្ជាប់ថាដូនតាគាត់កសាងហើយទាំងអសរបានន័យថាអសរគាត់ហ្នឹងមិនដឹងអាចារ្យពីស្លឹកឈើណាផងមិនដឹងឲ្យចេញពីកាហាយណាផងអញ្ចឹងសំបីតែតួអសរមិនដូចសំបីតែមួយហើយអសរទាំងអស់ហ្នឹងវាសិតតែច្រឡំពីគេយកទៅផ្សំគុំជាពាក្យខ្លួនឯងអានេះវាថាសំបីតែអសរមិនអាចបង្កើតខ្លួនឯងបានផងនៅច្រឡំពីគេសោះហើយយើងនៅតែប្រកាន់អញ្ចឹងហើយបានជាស្ដេចបុរាណនោះលោកតែងពោលទ្រង់នោះពោលចំពោះចៅសៀមដែលហៅបរោះហៅថាចៅសៀមតែម្ដងចៅសៀមឯងតាំងពីដើមមកលូតែទឹកដីយើងឯងមកនោះគឺមកនោះមិនបំណងល្អទេពោលហើយស៊ីបាយឆ្អែតទៅក៏ទៅវិញទៅអញ្ចឹងរាជាពីដើមមកលោកពោលលោកជេលោកស្អប់ណាពូចៅសៀមនេះហើយជេហ្នឹងបានន័យថាជាពាក្យមួយដែលឲ្យដឹងដល់កូនខ្មែរថាចៅនេះមិនគួរឲ្យទុកចិត្តទេថ្ងៃនេះល្អថ្ងៃមុខល្អក៏ដោយក៏ប៉ុន្តែមិនគួរឲ្យទុកចិត្តទេព្រោះថ្ងៃមុខហ្នឹងវាមានច្រើនថ្ងៃវាមិនមែនមានមួយថ្ងៃហ្នឹងទេអញ្ចឹងត្រូវប្រយ័ត្នប្រយែងហើយកុំទុកចិត្តកុំរាប់អានជាមិត្តរាជាពីដើមលោកពោលទុកហើយបើសិនជាធ្វើសង្គ្រាមពួកនឹងខូចសម័យខ្ញុំមិននិយាយដល់សម័យព្រះបាទអង្គណាទេតែសម័យព្រះបាទរាជាចន្ទរាជាចុះនៅពេលដែលធ្វើសង្គ្រាមអញ្ចឹងសម័យកាលនោះខ្មែរក៏នៅតែប្រកាន់ភ្ជាប់ពូជសាសន៍ដូចគ្នាអញ្ចឹងបានន័យថាខ្សែរាជវង្សដែលសៀមយកទៅចិញ្ចឹមយកទៅមើលថែនោះនៅពេលដែលបង្កើតសង្គ្រាមអញ្ចឹងឲ្យខ្សែរាជវង្សនិងរាជវង្សខ្មែរនោះមកតតាំងជាមួយនឹងខ្មែរដើម្បីទៅដាប់យកទឹកដីខ្មែរឲ្យសៀមអានោះវាមានតែពីដើមរហូតមកដល់ឥឡូវហ្នឹងក៏នៅតែមានការបញ្ចុះបញ្ចូលដល់ខ្មែរនឹងឲ្យមានការខឹងស្អប់ដល់ខ្មែរនិងខ្មែរបើន័យថាខ្មែរលើបច្ចុប្បន្ននេះគេកំពុងតែស្អប់ដល់ខ្មែរកណ្ដាលស្អប់នោះមិនមែនស្អប់ធម្មតាសូម្បីតែបើអាចថាស៊ីសាច់ឈាមបានគឺស៊ីតែម្ដងមិនមែនស្អប់ធម្មតាទេអញ្ចឹងបើន័យថាមនោគមកន្លែងហ្នឹងថៃពួកសៀមហ្នឹងមិនមែនចេះតែប្រើឥឡូវបើថាប្រើពីបុរងបារាណមកវិញអញ្ចឹងពីបរមបារាណក៏អញ្ចឹងហើយចិញ្ចឹមរាជវង្សស្ដេចអញ្ចឹងទៅ
hay talang sạ talang vua đã về miền sừng kìm miền ấyไปchỗ lại đời prao à nhà sạc ấy muối làm bây chỉ thành tra sạ cho cái ói mau thôi sừng kìm cho mùi nừng bùi bông vô sao cả đã này ai để chỉ khai nè rồi của chào xiêm nó cứ coi mờ từ bắt đầu cái việc đó bà tha rương đàn đam thực đây bị chun chiết sen cái đại vậy này tha bởi xin đàn đam thực đây vô thay vay chun chiết xiêm nữa cưng gì vậy mình và bà ấy nó bị đã ở vay đây bà đây tha na đài mau đầm bay đàn đam thực đây nú mình men chỉ chào xiêm màu phèn thế này thật chào xiêm nắng cử áo bụi buông vuông khai nắng máu đỉnh mau màu vay môn thầm đó ấy khai sầm lập khai mơ từ cho ấy hết tớ luôn đến chập đám trên mốc nằm bay đỉnh đào vô thầm đó chẳng pho bị giàu xiêm cứ miền là bị khâu trong nâng trào mà nói bàn khai dương và chập bòn nít khai lơ và chập bòn nít nêu bậc căn niệm tầm lo bị đào màu đôi khi chẳng đại rồi ok bình chia các bao đôi khi chẳng đại lấy miền lấy cái công ta mình chia các bạn lại anh ấy trong giờ trắng cứ khơi chẳng vậy muối chấm núi nữa mình mới thằng ói cứ muối chấm núi cứ ao trao xiên nữa mình chia các bạn phải cho oi tình núi đầm bay vô màu rục riêng oi khai này ai rồi thằng này ní nhà đại chua rồi viên kia tôi quên tầm màu ní ta mặt đang thành công ní mình chuyên chia thay nè ở thằng miếng còn miếng đó chuyên chia thay miếng mùi ấy sát tắc mai hay sát tận dây phía xa mai được ạ ấy đưa đòn play cả đầu cái này đi ấy trong rương lục ta sốt cặp bông tại miền bịa ở lõ của co bị khang đào phong lớn tại rương lục ta sốt màu Scott Taylor mai chẳng bạn thà su tha cầm ho nứng ta luôn kê trên sang áo thọ tới giờ như giờ nghĩa là muốn mà lo hơi tới bộ rán lục bầu chơi lục bầu thàสมัยกลางนาก็ได้ประเทศนาก็ได้เอาแต่มินไปจีปัวรถนู้สมบูรณ์ได้บุกชันลงประเทศนู้นได้ยินจำรานบางทีประเทศนู้นมันอาจคลายเตยจีประเทศมุ้ยได้เมียนชั่วโมงละอ้อในเลือพันได้บางทีเนี่ยจังขยมอย่างนี้มันดีลหรือก็ประมาณเราขมายเลยได้แบบกระทาbởi xin chỉ dân chlat thành tích dân chlatจากកំណត់ឆ្លាតឡើងthành tíchខ្ញុំគិតថាអត់មានពាក្យអាចរស់ជេឌីលដល់ខ្មែរនឹងខ្មែរគ្នាឯងហ្នឹងទេអីរឿងខ្មែរចរិននេះវាមានតាំងពីដើមមកហើយអារឿងប្រកាន់ភ្ជាប់ពូជសាសន៍នេះដូចវីដេអូមុនដែលខ្ញុំបានលើកមកអញ្ចឹងវាមានរឿងពីដើមមកអញ្ចឹងmà nói từ nhom tay tại sòng với nó về được cột bộ phía bẹp nâng hai ấy ban dương chỉ chiêm này bùi buông thở mối sao hai ấy vật còn tại dương ruột nơi còn lôm này prong đây khóc này sao dân ai chuộc nè bác ở dân ai giờ cặp sầm lập nè bán ai trong đây cái bùi sai kẹp sen sao hai ấy cái ai bình chia được các bài dân bán lấy sợ kinh mới thằng vì lo trắng na cái này nữa ở dưới miền trung thật khmer sở rắn rồi có khmer lơ và chả bị đau được hai khmer lơ ấy khmer dưới những cái thập phải chấp bón miền đó bấy á khmer cảnh đá khmer lớn khmer cào cái thằng khmer cào để sao phục vị nàyประกันชอบละkhmer lớn cái đôi khi đại ai khmer cảnh đá về đường phong phôi tích có bàn tay về nơi ai thàวิจิรมุ้ยได้ไปตูเตอร์จะทำสมัยกานั่นอยู่ถ้าเปียปัจจุบันในกิจการจับโปมาจังปันท้ายตรงจำนวนนั้นวิมันเป็นจีเรื่องไอ้เด็กกูเอากรอบมือที่ถ้าเวลากรอบมือนู้คือเตะตรงหนึ่งขมายนี่ก็ปงแต่โปเปียมันปรุดอลขึ้นหนึ่งขึ้นดีประมาณขึ้นไอ้เบสินจากการถึงกรีมขยมยีทำตรงขมายเลยนั่นคืองบจาวจริงเกมบ่ผู้เจ้าซิมเกมงี้เอาผู้พวงเกมเอางอบจนหัวเยอะเลยไปต่อแต่เยอะนึงกราวดูกระเตลบันแกหาคนใจเกมเอาประต่อที่
บนเรื่องทอมในวิกาดล้างจะเอาขมายหนึ่งไอซีគ្នាសិននោះមើលទៅអស់ចិត្តអស់ចង់ឲ្យតដាព្រៀងខ្លួនហើយបានគេចាប់ដើមគ្រូពីលើតែម្ដងហើយគុំគិតថាគេអត់មានស្រឡាញ់យើងទេគេមិនមែនបីបាបីបំថ្នមមកពេលយើងដូចកូននោះម្ដាយទេគុំគិតថាគេនឹងគិតមកលើយើងអញ្ចឹងខ្ញុំនិយាយអញ្ចឹងដោយសារតែបច្ចុប្បន្ននេះខ្ញុំឃើញគន្លងនៃខ្មែរលើគឺបែបហ្នឹងគន្លងនៃខ្មែរលើមានខុសពាក្យខាងដើមនៃខ្ញុំនិយាយថាពួកចៅសៀមចិញ្ចឹមដឹកនាំហើយពាក់ក្រឡៅកបវល់តាមចិត្តទេពីដើមក៏ដូចគ្នាដែរសម័យបុរាណក៏ដូចគ្នាដែរអញ្ចឹងពួកចៅសៀមចិញ្ចឹមហើយដាក់កឡោះដាក់កឡៅហើយគឺចាប់ផ្ដើមបវល់ធ្វើអីធ្វើហ្នឹងហើយបច្ចុប្បន្ននេះខ្មែរលើនៅតែមិនដឹងខ្លួននៅតែដើរកន្លងផ្លូវចាស់ហើយអានេះជាប្រវត្តិសាស្ត្រចត់ដានបើតាមតើសង្កេតមើលពីលើរហូតមកដល់បច្ចុប្បន្ននេះសត្វតែប្រវត្តិសាស្ត្រចត់ដានទាំងអស់វាអត់មានរឿងថ្មីឯបើថារឿងថ្មីប៉ុន្តែវាជាកន្លងចាស់វាជាផ្លូវចាស់អញ្ចឹងប៉ុន្តែអានេះវាជាសិទ្ធិរឿងខ្លួនទេហើយធ្វើអីក៏ធ្វើទៅចោះចំពោះខ្មែរលើក៏ប៉ុន្តែគូយើងពិចារណាឡើងវិញព្រោះអ្នកដែលខាត់បងមិនមែនចៅសៀមទេអ្នកដែលខាត់បងនោះបានន័យថាយើងនឹងតែម្ដងបើសិនជារឿងភ្លើងនៃសង្គ្រាមវាកើតឡើងអញ្ចឹងម៉ែលើនឹងហើយដែលជាអ្នកអាសាបងជាងគេចូលវាយើងវិញដល់ខ្ញុំមិនជានិយាយអីច្រើននេះចំពោះខ្មែរលើព្រោះมันអាចទាញគំនិតតែគេគិតហើយយកមកទាញឲ្យចងគូចដូចខ្សែបានទេព្រោះគំនិតមិនអាចចាប់ជាប់ទេតែគំនិតដែលគិតហើយពេលដែលនិយាយហើយកិច្ចការដែលធ្វើហើយគឺมันអាចយកមកចងវិញបានទេអញ្ចឹងមិនតែប្រឡែងចោលទៅណាក៏ទៅចាប់ផ្ដើមនៃមូលគាថាហើយមុននឹងការបង្ហាញពីមូលគាថាខ្ញុំបាទសូមណែនាំលោកប្រពន្ធម្ដាយតែតេតងទៅនឹងកពីត្រៃវេទត្រៃគុណនេះបើសិនបើលោកប្រពន្ធម្ដាយមានតម្រូវការចង់បានអាចតេតងមកខាងខ្ញុំកណាខ្ញុំបាទបានតាមប្រព័ន្ធលេខទូរស័ព្ទដែលខ្ញុំបាទដាក់នៅ script វីដេអូតែម្ដងហើយគឺខ្ញុំកណាខ្ញុំបាទចែកប្រកេនជូនចែកជូនជាធម្មទានហើយមួយទៀតផ្នែកខាងអសត់រក្សាសម្រស់អាយុវែងប្រសិនបើលោកប្រពន្ធម្ដាយមានតម្រូវការអាចទៅមកខាងខ្ញុំបានដូចគ្នាដែរយឺតយូរអីវាដោយសារតែត្រូវការរោគជូនអញ្ចឹងវាមានការយឺតយូរខ្លះចំពោះអសត់បុរាណហើយសិភើក៏ដូចគ្នាដែរវាមានការយឺតយូរខ្លះដោយសារការ copy អញ្ចឹងការ copy ខ្លះក៏វាជួបបញ្ហាដែរដូចជាមីស៊ីនគៀងហើយឬក៏ copy ទៅច្រើនក្បាលអញ្ចឹងទៅវាអាចយូរថ្ងៃដែរប៉ុន្តែមិនអ្វីទេឲ្យតែលោកប្រពន្ធម្ដាយមានទំនុកទុកចិត្តជឿលើខ្ញុំកណាខ្ញុំបាទអញ្ចឹងរឿងល្អវានឹងកើតឡើងសម្រាប់ការធ្វើទេឥឡូវនេះខ្ញុំបង្ហាញពីមុនគេថាមួយកន្លែងនេះដូចជាធ្លាប់បង្ហាញហើយឥឡូវតេតទៅនឹងមុនកំភ្លើងវិញម្ដងតេតទៅនឹងមុនកំភ្លើងគឺខ្ញុំបង្ហាញអំពីសភឺក្បួនតម្រាធំគឺធម្មសង្ហវិជ្ជកណោហើយដោយសារតែលោកប្រពន្ធម្ដាយគាត់មានតម្រូវការចង់បានផ្នែកខាងកំភ្លើងលោកឪពុកហើយទាំងបងគាត់ចង់បានមុតផ្នែកខាងកំភ្លើងច្រើនចឹងជាមួយខ្ញុំរោមើលសិនហើយបង្ហាញជូនពីមេតេតងនឹងមុនកំភ្លើងតេតងនឹងមុនកំភ្លើងនេះវាមានច្រើនបែបវាមានច្រើនបទវាមានច្រើនសន្តានសម្រាប់អ្នកដែលប្រើប្រាស់មុនខ្លះគឺគេប្រើតតកូលតវងតពូជអីចឹងទៅឧទាហរណ៍ថាដូចជាមុនអរហង្គគូចុក
thầm miệng cú chọc bút thèn cú chọc thầm miệng cú chọc sang khen cú chọc răng cú chọc ở trên đấy chứ cơ này thầm muốn nó cứ bị miên tàu cú tàu tàu cổ hay đấy phần miên mà đó dương mình chỉ nói câu này tập rau chứ hay cho bà nó có tay cả lớp muốn cái thằng màu này giấy để sao anh muốn nâng cứ việc rau về miên phải sẽ tập hiểu rồi là chắc thì đám còn ai mà mê chẳng thử ai mà mê đó con thể hiện được có đó là na mũi đó chơi đó câu này dân tới chứng còn vô tập rau ra nó phải được miên là số này bậc cái chân nó phải bậc cái cứ chập đóng trăm to kia rồi phải chu kia cho tới miền là xón cõi mê đứng to kia mà đó phải chập bọt thằng từ mà là hơi tập muôn khác nhau vì mình sơ đài lưu thế và thời lứ lưu đôi chỉ muôn hàng cụ chọc ấy sẽ bố cột thiền cụ chọc thông minh cụ chọc song khen cụ chọc hàng cụ chọc ấy từ mẹ áp bộ bạ căng bị căng ấy từ là bị viên trao nè sẽ bố pra có sẽ bố đi chơi phòng đài hãy có sẽ bố nãy xuống phí cha bộ đàn phòng đài cả tàng video ba chục bọn đi anh lên tiện tuồng nâng gặp lần sập sình xem mặt đối mà xem mặt lượng mày nâng màu bằng hai đấy rồi tôi bằng hai còn mình miên đái mày nè rồi mày nó nói vì mình trào hãy chụp bộ kia thật cú chọc nó vì mình ót vì miên trào nữa này thì vị chọc cạn còn miên ra hang vị chọc cả nó của miên đài ở lớp xâm lơ tầm đầu lợt pi mấy chủ lô bồn mà đái này thằng cầm phở chân như tập ra từ bị chọc được này để trả lấy chầm mực nhom ăn chún mấy đi muối ra hàng vị chọc cả bắt đầu tiết ra hàng vị chọc cả bắt đầu tiết ra hàng vị chọc cả nâng cái chim muốn cái thang cầm phở mấy tí pí hàng được này đấy làm rồi mẹ hàng được này hàng vị chọc càng cả một pí hàng vị chống xâm tấu vị chọc càng cả chỉ có một bấy hàng vị chọc càng cả chân mấy pí nó khó này trong thà muối cả lại muối tiết cứ cắn cả không hề tập năng gì chẳng như tập ra tới rồi muốn đi mình ban cầm nó tập mình cho cái phần thầy dù tập hệ vấn đề nó phải để mình là sòn dù tập hệ vấn đề tới rồi dân phải cho bố nó tập phòng tập đại của cô cái ở viên pro một tuổi thì sẽ thực tính nó có khởi thà mai dưỡng còn gì bị ca sẽ có hạ đôi chỉ sẽ bài chết cả lát làm đâu mà có lỗ buồn toán này cả lát nhưng này thằng bạch ca sẽ có phải cho mới sấy mà đừng thà sấy trên bị bụi nào mà đấy cho mới thà cầm lại sấy ai đừng lo cái sao đại ót rồi phải lái dừng khơi thà phải lái khá về làm đó mà cái lỗ buồn quán đôi chỉ tà lá chứng ta lái mũi khá trôi trên mà cái lỗ ấy speed cái đào speed ấy nó bị sinh chỉ mà cái lỗ trong tập pi quan ấy nó có còn bán nữa chứng đã đâm tà lá đam mà speed cái đạp speed ấy nứng đồng thời nhớ mới pro speed cái đạp class on mà phát cái trong pi cái lô cái lá đài rồi có pi cái lô đài mũi hay mũi class ai là có pram cái lô ấy nó nhưng mà fly ai trên đầu mượn chiêng hay dân tự có phần bay toàn đài mà fly mới xin chia làm đó mà cái lô thì toàn rồi có bay toàn dân tự và tình cảm đấy cứ đó mà cái lô buồn quan này tình cảm dựng thầm đạn đi buồn quan pram quan này đang ấy giờ về thật cách đào máu và hai việc tuần tập pi pon đi chứ ba chục tập pi pon pram tập pi pon có việc còn bà đã xemรับgì cá có chương trình chăm mơ tụm lại sới không sọc những tụm mà ai sới máy khi cái thao viên nó lo xemรับgì có sẽ có máy đại cột cặp bông tại đầm này sới hay thừa nữ sới trong xung cái thà cuộc hoạt nâng nhớ nhóm nợ về để trong hoa quạt bàn cái tuổi những người bên bên năng tế hay xemรับcái thừa video để tôi nâng muốn cái thà hay có clip lớn cái đường khá phát đẹp bọn nâng đường phải chạy bọn thằng đài hay mình có khó khốn vì một cái miền hay có bắt tay ở một khó thì chứ cái nào tới có vô tới lại là để khó cứ cắt chào thứ là chụp ta khoai chào chứ cho lại là phải để khó khoai chào
កុំយកចិត្តទុកដាក់នៅក្នុងខ្លួនហើយបើសិនជាពាក្យណាវាល្អក៏មិនគួរនឹងស្ដាប់កុំស្ដាប់ខាន់វាចោលហើយបន្តទៅមុខទៀតវាមានប៉ុណ្្នឹងទេសម្រាប់ខ្ញុំព្រោះពាក្យខ្ញុំមិនសូវជាព្រោះប្រហែលទេដោយសារអីព្រោះពាក្យជាមនុស្សត្រង់មកថាពាក្យដែលមនុស្សវាគឺតែតែព្រោះហើយអញ្ចឹងពាក្យមនុស្សត្រង់មិនសូវជាព្រោះប្រហែលទេអានេះសម្រាប់ខ្ញុំអញ្ចឹងគឺមានប៉ុណ្ណេះទេតែបង្ហាញសូមអរគុណសូមជម្រាបលា